ាប់ដៃរបស់ជនរងគ្រោះបាទក្រោយពីជនរងគ្រោះបានធ្វើការបាទដាក់ពីបណ្ដឹងទៅជារាយការណ៍ទៅកម្លាំងសមត្ថកិច្ចអង្គការតានបាទខណ្ឌបាទសរសៃកែវក៏កម្លាំងសមត្ថកិច្ចក៏បានធ្វើការបញ្ជាកម្លាំងតគឺលោកអធិការខណ្ឌបាទលោកគូជីក៏បានធ្វើការបញ្ជាកម្លាំងតដើម្បីធ្វើការបើការសើជឿក៏ដូចជាបាទផ្លោះមើលក៏បានធ្វើការគាត់បាទបានជួយសង្ស័យនេះតាមម្ដងឲ្យមកទស្សនាជនបាទឥឡូវនេះបាទជួយសង្ស័យគឺមានគ្នាចំនួន5នាក់ប្រិមត្តបាទរួមទាំងប៉ាពួក5នាក់ផងដែរបាទនេះបាទយើងប៉ាជាសាសាសមត្ថកិច្ចយើងមែនតើបាទគាត់មានចំណាត់ការបាទមិនបានប្រមាណនាទីផងគាត់មានសមត្ថកិច្ចយើងដាក់ទីបាទដល់បកការបាទគាត់បានទេបាទគាត់បានគាត់បានគាត់បានហើយគេយកមកយើងមកតែប្រិមត្តគូបាទដល់ដល់ថ្មសិនប្រិមត្តដល់ថ្មសិនបាទគឺខ្លាចអត់ថ្មផងដែរបាទឥឡូវយើងធ្វើការផ្សាយផ្ទាល់បាទជាបន្តផងដែរប្រិមត្តសុំជួយแชร์បាទជួយแชร์ផងដែរបាទជួយសង្ស័យចំនួន5នាក់នេះគឺពាក់ព័ន្ធតាមឲ្យឆោតទូរស័ព្ទដៃរបស់ជនដងគ្រោះតែយើងទទួលបានព័ត៌មានពីជនដងគ្រោះតតែម្ដងឥឡូវទៀតយើងទៅសំភារជនដងគ្រោះតាមព័ត៌មានជីវទៅពីក្រោយផងដែរប្រិមត្តបាទនៅព្រោះអាជីវតោម៉ាក់ស្នាក់បាទស្នាក់អត់ផ្លាក់លេខភ្នំពេញបាទ120 01-04អមកបាទបញ្ជាក់ទេករណីឆក់នេះគឺឆក់ទូតាប់ដៃបាយតាំងពីបណ្ដុំណាវិញទៅជិះកាត់ប្រេនភ្នំពេញប្រេនភ្នំពេញបងហ៎ពេញនោះបាទជិះគ្នាមកអ្នកដែរជិះគ្នាពុនខ្ញុំវិញអ្នកពុនហ៎បាទបាទហើយវាជិះគ្នាមកអ្នកដែរបងវិញអ្នកឲ្យប៉ាពុកគាត់បានអ្នកទេប៉ាពុកមិនចាំបានថែម3អ្នកទេបងបាទគឺនៅម្ដុំណាវិញចាំបាននៅម្ដុំចំណុចណាវិញបងលៀបបាទទូតាប់ដៃរបស់ពុនបងឬបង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 ខ្ញុំបាទម៉ាក់ឲ្យគេដែរបងបានព្រមមកណាបាទឥឡូវមានអារម្មណ៍មិនដែរដែលសមត្ថកិច្ចធ្វើការខត់បានបងអត់អីទេអត់ខត់ណាមិនថាការជួយបាក់ខិចជួយតាមឲ្យគាត់ឲ្យខូចសម្បុកឲ្យបានខ្ញុំអូបើជីតាមមកមកតាមខ្លួនឯងបងចុះបាទអរគុណមកបាទព្រមទស្សនាជនដល់ដោយសារតែជួយតាមបានការបាទឆក់ទៅដល់បងខ្ញុំខ្លួននេះគឺមានដាក់ព័ន្ធជាដែរដាក់ព័ន្ធជាដែរបាទហើយបានតាមបាទគ្រប់មើលទៅបានតាមកន្លែងជួយសង្ស័យដែរក៏ប៉ុន្តែគុកមានរបាក់មូលគឺក៏បានធ្វើការរីកាទៅកម្លាំងសម្បត្តិបានធ្វើការគាត់បានតែម្ដងប៉ុន្តែតាមអ្នកបានតែជាគួរបានគាត់មានបានមិនបាទឥឡូវយើងធ្វើការផ្សាយតដើម្បីផ្សាយផងស្វែងជួយទៅអស់ទីបានទស្សនាផងដែរអ៊ីនធឺណិតបានតាមការផ្សាយដើម្បីឲ្យអស់បងប្អូនជាបាទ
đại trâm trời chứ mà đó là ăn cà than nó có ba than nó xây keo bên mất là này và đây là cái ba số mà chia sai đó là bên mất này còn còn cả tam đan tua tận áo cà sai to và cứ bị ba năng thua cả lái ba vừa internet riêng slow mình tích ba bên mất mà ប៉ុន្តែនៅនេះដែរមកនោះមេដល់នឹងឯងចាំមេខ្ញុំសូមមេមេបាទបាទបាទប្រិមត្តយើងទៅប្រឌិតយកពុកធៀបច្បាស់នៅក្នុងការនេះតែម្ដងប្រិមត្តបាទក៏ដូចជាគាត់ខ្លួនជាងសាយជំនុំ5នេះតែពាក់ព័ន្ធនឹងករណីឆក់បាទទូរស័ព្ទដៃរបស់ជនក្នុងគ្រោះដែលតាមការបញ្ជាក់ជនក្នុងគ្រោះបានបញ្ជាក់ថាគឺម៉ាក់ iPhone បាទ 7 បាទ 7 ແລະសមត្ថកិច្ចយើងបានបញ្ជូនចូលទៅក្នុងបន្ទប់ហើយបាទឥឡូវនេះកំពុងសមត្ថកិច្ចយើងបាញ់បានបញ្ជូនចូលទៅក្នុងបន្ទប់ដើម្បីសួរនាំផងដែរបាទប្រិមត្តបាទបាទយើងគួរតែទៅសារដល់កម្លាំងសមត្ថកិច្ចខណ្ឌរសីកែវបាទប្រិមត្តបាទគឺធ្វើការលឿនមែនតើបាទគឺគ្រាន់តែដឹងដំណឹងភ្លាមគឺចូលចុះយកតែម្ដងបាទប្រិមត្តបាទហើយធ្វើសកម្មភាពឆក់តែ២នាក់ទេបាទហើយជន រងគ្រោះក៏បានតាមតាមប្រព័ន្ធជីវអិននៅក្នុងទូរស័ព្ទដៃរបស់គាត់ក៏តាមទៅដល់សម្បុកក៏ចាប់បាននៅចំនួន3នាក់3នាក់បាទឥឡូវនេះយើងទៅសម្ភារជនរងគ្រោះតាមម្ដងបាទប្រិមត្តបាទនេះក៏ជាជនបងប្រុសដែរជាជនរងគ្រោះបាទដែលគាត់បានបញ្ជាក់នៅក្រុមសារព័ត៌មាន TNB របស់យើងខ្ញុំបំបញ្ញមិញនេះបាទប្រិមត្តបាទបាទអរគុណប្រិមត្តដែរនិយមតាមដានរកការឡាយផ្ទាល់របស់ក្រុមសារព័ត៌មាន TNB បាទគណៈពីនេះដែរខ្ញុំបាទច័ន្ទវឿនសូមបញ្ចប់ការឡាយតែត្រឹមនេះសិនបាទប្រិមត្តបាទបាទសិនជាមានព័ត៌មានបន្ថែមយើងនឹងធ្វើការឡាយជាលើកទី2ផងដែរប្រិមត្តបាទបាទសូមអរគុណសូមជម្រាបលា បាទឥឡូវយើងសូមបញ្ជាក់ម្ដងទៀតបាទគឺការឃាត់ខ្លួនជនសង្ស័យនេះគឺឃាត់ខ្លួននៅក្នុងផ្ទះសំណាក់ បងលៀបប្រិមត្តបាទផ្ទះសំណាក់បងលៀបគាត់ទៀតណាបងបងប្រាំមានគាត់
ប្រិមត្តឥឡូវនេះយើងបានព័ត៌មានបឋមពីបងប្អូនប្រជាពលរដ្ឋដូចជាសមាជិកគាត់បានប្រាប់មកក្រុមសារព័ត៌មានធីអិនប៊ីរបស់យើងខ្ញុំបាទគាត់បានបញ្ជាក់ហើយបាទគឺចាប់ជោគឃាត់ខ្លួនជនសង្ស័យគឺនៅផ្ទះសំណាក់បឹងលៀបប្រិមត្តបាទផ្ទះសំណាក់បឹងលៀបស្ថិតនៅក្នុងសង្កាត់ទួលស្កាយទី1ខណ្ឌរស័យកែវរាជធានីភ្នំពេញបាទហើយឥឡូវនេះសូមអរគុណដល់ប្រិមត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់